ទួលេខអ្នកកើតនិងអ្នកស្លាប់ដោយសារតែ COVID-19 នៅលើពិភពលោកមកដល់ពេលនេះបើតាមការកត់ត្រារបស់ទីភ្នាក់ងារព័ត៌មាន Reuters បានឲ្យដឹងថានៅទូទាំងពិភពលោកគឺមានអ្នកកើតជំងឺ COVID សរុបប្រមាណជា135.6លានអ្នកហើយទួលេខអ្នកស្លងប្រចាំថ្ងៃគឺមានប្រមាណជា684085អ្នក ប្រភពដដាលបានបញ្តតទៀតថានៅក្នុងនោះករណីស្លាប់នៅទូទាំងពិភពលោកដែលគេបានកត់ត្រាគឺមានប្រមាណជា3លាន 69524អ្នកដោយអត្រាស្លាប់ប្រចាំថ្ងៃគឺមានចំនួន12154អ្នកប្រភពដដាលបានបន្តថានៅពេលនេះអត្រាប្រចាំថ្ងៃច្រើនជាងគេបំផុតគឺនៅប្រទេសឥណ្ឌាដែលមានអ្នកឆ្លងប្រមាណជា124757អ្នកចំណែកឯប្រទេសទី2គឺប្រេស៊ីលដែលមានអ្នកឆ្លងចំនួន7201អ្នក ហើយទី3គឺសហរដ្ឋអាមេរិកដែលមានអ្នកឆ្លង68535អ្នកដោយឡែកអ្នកជំងឺដែលឆ្លັບដោយសារតេ মে រុកនេះច្រើនជាងគេបំផុតគឺនៅប្រទេសប្រេស៊ីលដែលមានចំនួនសរុបប្រមាណជា3020អ្នកនៅអាមេរិកគឺលំដាប់ទី2គឺមាន1001អ្នក នៅនៅ mexic មានចំនួន743អ្នកនៅក្នុងមួយថ្ងៃអត្រាឆ្លងនេះនៅក្នុងពិភពលោកនៅតែមានកํานានការឡើងគួរឲ្យព្រួយបារម្ភខណៈដែលពេលនេះប្រទេសជាច្រើនកំពុងតែដណ្ដើមវ៉ាសាំងគីសម្រាប់ចាក់ជូនប្រជាពលរដ្ឋរៀងៗខ្លួន